វិធីតាមបែបវិទ្យាសាស្ត្រដើម្បីធ្វើឲ្យមានក្តីសុខការស្រាវជ្រាវតាមបែបវិទ្យាសាស្ត្របានបង្ហាញថាខណៈពេលដែលយើងមានកម្រិតនៅខ្សែបន្ទាត់គូនៃសុភមង្គលឬចំណុចកំណត់នៃសុភមង្គលរបស់យើងនោះមានន័យថាយើងបានគ្រប់គ្រងផ្នែកមួយដ៏ធំនៃសុភមង្គលរបស់យើងរហូតទៅដល់ 40% ទៅហើយខាងក្រោមនេះគឺជាមេរៀនខ្លះៗដែលយើងអាចរៀនបានពីការស្រាវជ្រាវតាមបែបវិទ្យាសាស្ត្រអំពីសុភមង្គលរបៀបគិតហើយនឹង Zen របស់យើងមានឥទ្ធិពលខ្លាំងទៅលើកម្រិតនៃសុភមង្គលនៅក្នុងជីវិតរបស់យើងការតបតែង Zen របស់យើងពីកំណើតបានបង្កើតនៅខ្សែបន្ទាត់គូលនៃសុភមង្គលមករួចជាស្រេចទៅហើយពីព្រោះ DNA របស់យើងវាបានកំណត់ថាតើយើងជាប្រភេទមនុស្សបែបណាដែលមានទំនោរទៅលើសុទិដ្ឋិនិយមជាងឬក៏ជាមនុស្សដែលមានទំនោរទៅលើឧទិដ្ឋិនិយមជាងជាឧទាហរណ៍ថាតើយើងជាមនុស្សប្រភេទ extrovert ដែលមានន័យថាជាមនុស្សគិតពីអ្នកជុំវិញខ្លួនជាជាងគិតតែលើគំនិតផ្ទាល់ខ្លួនឬយើងជាមនុស្សប្រភេទ introvert ដែលមានន័យថាជាមនុស្សដែលមានការកង្វល់គិតតែពីខ្លួនឯងឪពុកម្ដាយរបស់យើងបានផ្ដល់នូវលក្ខណៈពិសេសទាំងនេះមកយើងតាំងពីកំណើតហើយយើងពិតជាមិនអាចផ្លាស់ប្ដូរលក្ខណៈពិសេសទាំងនេះតាមរយៈការវេះកាត់ព្យាបាលតាមវិធីណាមួយបាននោះទេបើទោះបីជា Zen របស់យើងបានដើរតួនាទីដ៏ធំនៅក្នុងកម្រិត Dopamine ដែលជាសារធាតុគីមីបញ្ចេញនៅក្នុងខួរក្បាលធ្វើឲ្យយើងមានអារម្មណ៍ល្អពីធម្មជាតិរបស់យើងក៏ដោយក៏របៀបគិតរបស់យើងគឺជាធាតុដ៏សំខាន់ដែលអាចធ្វើឲ្យយើងមានអារម្មណ៍រំភើបរីករាយឬក៏អារម្មណ៍កើតទុក្ខសោកសៅបានដែរជាឧទាហរណ៍ប្រសិនបើយើងចេះតែគិតថាយើងគឺជាមនុស្សដែលងាយជួបសំណាងអាក្រក់ឬជាមនុស្សដែលចេះតែទុកឲ្យបញ្ហាប្រឈមធម្មតាមួយក្នុងជីវិតរបស់យើងធ្វើឲ្យយើងទន់ខ្សោយបានដូចជាការគិតនាំឲ្យមានហេតុនៃការឆ្លោះប្រកែកជាមួយនឹងមិត្តភ័ក្តិល្អៗរបស់យើងឬក៏ការគិតនាំឲ្យមានហេតុនៃការបរាជ័យក្នុងការចូលរៀននៅក្នុងមហាវិទ្យាល័យក្នុងក្តីស្រមៃរបស់យើងហើយនឹងរបៀបគិតដែលនាំឲ្យជីវិតរបស់យើងចុះខ្សោយផ្សេងៗជាច្រើនទៀតរបៀបគិតបែបទាំងនេះនឹងអាចនាំឲ្យយើងមានជំងឺធ្លាក់ទឹកចិត្តបើទោះបីជាវាមិនមានអ្វីខុសឆ្គងជាមួយនឹងសែនពីធម្មជាតិរបស់យើងក៏ដោយរបៀបគិតហើយនឹងអរម៉ូនមានផលប៉ះពាល់ដល់ទស្សនវិស័យទៅខាងក្រៅមកលើជីវិតរបស់យើងប្រសិនបើយើងចេះតែគិតអវិជ្ជមាននោះរាងកាយរបស់យើងនឹងទទួលបានសារដើម្បីបញ្ចេញសារជាតិអរម៉ូនខតិសាល់ដែលគេស្គាល់វាថាជាអរម៉ូន stress ទាំងនេះនាំឲ្យយើងមានបញ្ចេញនៅស្ថានភាពធុញឬក៏ថប់បារម្ភហើយសេចក្តីសុខរបស់យើងក៏វាត្រូវថមថយចុះតាមការគ្រប់គ្រងនៃសារជាតិទាំងនោះដែរវិធីសាស្ត្រដែលល្អសម្រាប់ដោះស្រាយបញ្ហាខាងលើនេះនោះគឺនៅពេលដែលយើងយល់ច្បាស់អំពីរបៀបដែលខួរក្បាលរបស់យើងមានដំណើរការយ៉ាងណានោះយើងនឹងអាចរៀនពីរបៀបយកឈ្នះលើបទពិសោធន៍នៃការគិតអវិជ្ជមានទាំងនោះបានហើយយើងនឹងអាចបង្កើតបាននូវគំនិតថ្មីៗដែលនឹងធ្វើឲ្យយើងមានសេចក្តីសុខនិងសប្បាយចិត្តជំនួសមកវិញបានជាមិនខានការអនុវត្តការពេញចិត្តទទួលយកឬការដឹងគុណចំពោះខ្លួនឯងគឺពិតជាអាចធ្វើឲ្យយើងមានក្តីសុខនិងសប្បាយចិត្តជាមុនបានសុភមង្គលគឺជាបទពិសោធន៍ដែលមិនលំអៀងត្រូវបានចេះឥទ្ធិពលដោយកត្តាខាងក្រៅមានដូចជាព្រឹត្តិការណ៍ដែលកើតមានឡើងនៅក្នុងជីវិតរស់នៅជាក់ស្ដែងរបស់យើងជាដើមអ្នកស្រាវជ្រាវជឿជាក់ថាសុភមង្គលគឺកើតមានឡើងពីដំណើរខាងក្នុងខ្លួនរបស់យើងផ្ទាល់មានន័យថាវាចាប់ផ្ដើមពីយើងជាអ្នកកំណត់សុភមង្គលឲ្យខ្លួនឯងការសិក្សាបានបង្ហាញថានៅពេលដែលយើងពេញចិត្តទទួលយកនិងដឹងគុណចំពោះខ្លួនឯងគឺយើងនឹងកាន់តែមានទំនោរទៅរកក្តីសុខនិងការសប្បាយចិត្តជាមុនជាមិនខានពីព្រោះការអនុវត្តទាំងនោះវាបានរំលឹកយើងអំពីទំហំដែលយើងដឹងគុណមកលើការខិតខំប្រឹងប្រែងរបស់ខ្លួនឯងផ្ទាល់ប៉ុន្តែយើងក៏គួរមានបន្ទាត់ព្រំដែនមួយរវាងការដឹងគុណដល់ខ្លួនឯងហើយនឹងចិត្តលោភលន់របស់ខ្លួនឯងផងដែរវាជារឿងងាយស្រួលសម្រាប់មនុស្សគ្រប់គ្នាក្នុងការចាប់យកគំនិតឡើងនៅការគិតអំពីអ្វីដែលយើងមិនទាន់មាននៅក្នុងជីវិតជាជាងការឲ្យតម្លៃទៅលើអ្វីដែលយើងមានរួចហើយនៅក្នុងជីវិតរបស់យើងនោះហើយដែលជាមូលហេតុអ្នកស្រាវជ្រាវបានណែនាំឲ្យយើងអនុវត្តអំពីវិធីការពេញចិត្តទទួលយកឬការដឹងគុណចំពោះខ្លួនឯងឲ្យបានទៀងទាត់មួយប៉ុន្តែសូមធ្វើវាឲ្យមានកម្រិតកុំឲ្យមានចិត្តទៅហួសព្រំដែននិងកុំឲ្យមានចិត្តលោភលន់អ្នកស្រាវជ្រាវបានរកឃើញថាក្រុមមនុស្សដែលបានផ្ដោតលើការអនុវត្តវិធីខាងលើនេះក្នុងមួយសប្ដាហ៍ម្ដងជាប្រចាំពួកគេមានអារម្មណ៍ថាសប្បាយចិត្តនិងមានក្តីសុខក្នុងចិត្តជាងអ្នកដទៃក្នុងចំណោមអ្នកដែលចូលរួមផ្សេងៗទៀតហេតុអ្វីគឺដោយសារតែអ្នកផ្សេងៗទៀតបានអនុវត្តវិធីទាំងនេះញឹកញាប់ពេកគួរព្រំដែនពេកហើយអ្នកខ្លះវិញគឺមិនបានអនុវត្តសោះតែម្ដងដូច្នេះហើយការដែលធ្វើរឿងមួយច្រើនដងដដែលៗពេកគឺអាចធ្វើឲ្យវាថមថយនៅភាពរីករាយដែលមាននៅក្នុងវានោះចេញទៅវិញជាក់ជាមិនខាន
សូមប្រកាន់ភ្ជាប់នៅអ្វីដែលធ្វើឲ្យអារម្មណ៍របស់យើងល្អប៉ុន្តែកុំធ្វើវាច្រើនដងពេកអនុវត្តវាឲ្យបានទៀងទាត់និងជាប់លាប់បើមិនដូច្នោះទេនោះយើងនឹងអាចចាប់ផ្ដើមចេញពីចំណុចសូន្យជានិច្ចយើងគួរស្វែងរកតុល្យភាពក្នុងជីវិតរបស់យើងក្នុងកំឡុងពេលដែលយើងកំពុងតែអនុវត្តលើអ្វីដែលយើងស្រឡាញ់ប៉ុន្តែសូមកុំធ្វើវាតាមរបៀបណាដែលធ្វើឲ្យយើងមានអារម្មណ៍ថាធុញទ្រាន់នោះអីដូចគ្នានេះផងដែរគួរប្រកាសថាយើងបានអនុវត្តនៅវិធីការពេញចិត្តទទួលយកនិងការដឹងគុណខ្លួនឯងតាមមធ្យោបាយណាមួយឬមធ្យោបាយផ្សេងៗទៀតពីព្រោះវិធីនេះវាអាចធ្វើឲ្យយើងបង្កើននៅកម្រិតសុភមង្គលយើងបានច្រើននៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងយើងនឹងអាចកាន់តែមានក្តីសុខនិងរីករាយដោយការធ្វើសកម្មភាពផ្សេងៗជាច្រើនដែលធ្វើឲ្យអ្នកដទៃបានសប្បាយចិត្តមានមនុស្សជាច្រើនដែលគិតថាសុភមង្គលគឺកើតឡើងពីស្ថានភាពនៃចិត្តដែលអាចទទួលបានតាមរយៈការគិតវិជ្ជមានប៉ុន្តែតាមការស្រាវជ្រាវបានបង្ហាញថាលទ្ធផលដែលទទួលបានគឺវាមានភាពស្មុគស្មាញជាងនេះទៅទៀតសុភមង្គលគឺបានមកពីការរួមបញ្ចូលគ្នារវាងកលៈទេសៈបទពិសោធន៍ហើយនឹងហ្សែនពីកំណើតរបស់យើងមានន័យថាវាមានរឿងជាច្រើនដែលយើងអាចធ្វើដើម្បីបង្កើននៅកម្រិតសុភមង្គលនៅក្នុងជីវិតរបស់យើងបានមានវិធីជាច្រើនដើម្បីធ្វើឲ្យជីវិតរបស់យើងមានសុភមង្គលហើយខាងក្រោមនេះគឺជាវិធីដែលមានប្រសិទ្ធភាពបំផុតមួយចំនួនដែលធ្វើឲ្យជីវិតរបស់យើងអាចមានសុភមង្គលបានទី1នោះគឺការធ្វើលំហាត់ប្រាណរាងកាយរបស់យើងការសិក្សាបង្ហាញថាការធ្វើលំហាត់ប្រាណបានទៀងទាត់អាចមានប្រសិទ្ធភាពក្នុងការបន្ថយរោគសញ្ញានៃជំងឺធ្លាក់ទឹកចិត្តហើយវាហាក់ដូចជាថ្នាំប្រឆាំងនៃជំងឺធ្លាក់ទឹកចិត្តអញ្ចឹងដែរទី2គឺការអនុវត្តវិធីធ្វើសមាធិការស្រាវជ្រាវបង្ហាញថាការធ្វើសមាធិអាចបង្កើននូវសកម្មភាពនៅក្នុងខួរក្បាលផ្នែកខាងឆ្វេងនៃខាងមុខរបស់យើងដែលបានផ្សារភ្ជាប់ជាមួយនឹងការគិតបែបវិជ្ជមានអារម្មណ៍ដឹងហើយនិងអារម្មណ៍រំភើបជាដើមវាក៏កាត់បន្ថយនូវសកម្មភាពនៃអារម្មណ៍ពុះកញ្ជ្រោលនៅផ្នែកខាងស្ដាំនៃខាងមុខរបស់យើងដែលបានផ្សារភ្ជាប់ជាមួយនឹងការគិតបែបអវិជ្ជមានហើយនឹងអារម្មណ៍រំភើបទី3គឺការចូលរួមនឹងការគោរពតាមសាសនាឬក៏ជំនឿលើវិញ្ញាណណាមួយការសិក្សាបានបង្ហាញថាអ្នកដែលកាន់សាសនាមានសុខភាពផ្លូវចិត្តប្រសើរជាងអ្នកដែលមិនកាន់សាសនាអ្នកកាន់សាសនាគឺមានទំនោរលើអារម្មណ៍ដែលមានភាពរីករាយច្រើនជាងមនុស្សដែលមិនកាន់សាសនាទី4គឺការពង្រឹងទំនាក់ទំនងរបស់យើងឲ្យប្រសើរឡើងមិត្តភាពអាចធ្វើឲ្យសុភមង្គលរបស់យើងមានភាពល្អប្រសើរឡើងដោយវាបានធ្វើឲ្យយើងមានអារម្មណ៍ថាយើងមានការទទួលស្គាល់មានការគោរពស្រឡាញ់ពីអ្នកដទៃច្រើនហើយនឹងទទួលបានការជួយផ្ដល់ការគាំទ្រដល់យើងនៅពេលដែលយើងមានបញ្ហាអ្វីមួយកើតឡើងដែលមិនល្អសម្រាប់យើងតាមវិធីខាងលើនេះពេលដែលយើងមានអារម្មណ៍ថាមិនល្អនៅក្នុងចិត្តឬមានអារម្មណ៍ថាទន់ខ្សោយសូមសាកល្បងយុទ្ធសាស្ត្រមួយក្នុងចំណោមយុទ្ធសាស្ត្រទាំងនេះហើយអាចសង្កេតមើលបានថាតើយើងមិនមានឬក៏មានការផ្លាស់ប្ដូរនៅថ្ងៃណាមួយដែរឬទេដូច្នេះគន្លឹះនៃសុភមង្គលគឺនៅត្រង់ការយល់ដឹងរបស់យើងអំពីរបៀបដែលយើងអាចផ្លាស់ប្ដូរផ្នត់គំនិតហើយនិងអាកប្បកិរិយារបស់យើងបានយ៉ាងសកម្មជាជាងការរងចាំតែរឿងល្អៗកើតឡើងលើខ្លួនយើងឬជាជាងការរងចាំសំណាងល្អមករកយើង